អូនចង់ញ៉ាំចឹងទៅមកចាំមិនម៉ាមីទឹកទៅអូម៉ាមីទុកទៅណោះចាប់ដល់មិនទុកអូនចឹងញ៉ាំមិនញ៉ាំតែប៉ុណ្្នឹងឯងចឹងម៉ាមីចាម៉ាមីម៉ាមីដាក់អាហ្នឹងឲ្យម៉ាមីធ្វើការម៉ាមីលូវវីដេអូលូវវីដេអូលូវវីដេអូនេះអូម៉ាមីទុកណាស់ម៉ាមីធ្វើការទៅណោះឲ្យចាំម៉ាមីញ៉ាំយកអ៊ូតាមក្រោយណោះអូបងប្អូនបើសិនបើអត់យល់នៅក្នុងភាសារបស់កូននាងខ្ញុំនាងខ្ញុំអាចបញ្យល់បងប្អូនបានអញ្ចឹងណាគឺមាន translate ជាមួយអញ្ចឹងណាបងប្អូនចាជាធម្មតាគាត់ម្ដាយជាអ្នក translate អញ្ចឹងណាចាបើគេឲ្យពីម្ដាយបងប្អូនស្ដាប់តែតទេក៏បងប្អូនស្ដាប់អត់យល់ដែរចាអធិស្ឋានអរគុណសូមជម្រាបលាចាអលូវសំដីសាហាវណាស់ខ្ញុំមិនដឹងគួរនិយាយថាម៉េចទេខ្ញុំអូយឡើងស៊ីសូខ្យូតមើលបងប្អូនhai idol hai ចាបងប្អូនថ្ងៃនេះមានអីប្លែកអត់ទេខ្ញុំបើអត់មានអីប្លែកឥឡូវខ្ញុំទុកពេលឲ្យបងប្អូនទាយមើលថាខ្ញុំប្លែកអីគេទាយត្រូវពីក្បាលដល់ចុងជើងទាំងមុខទាំងមាត់តែម្ដងថាតើខ្ញុំប្លែកអីគេប្រាប់ខ្ញុំមួយម៉ាត់និយាយត្រូវខ្ញុំអីក៏ដូចមកមីប្រាប់កូនថាម៉េចថ្ងៃមុនអមីប្រាប់កូនថាម៉េចកូនមានចាំអត់ចាំមកអញ្ចឹងកូននិយាយមកវិញមកថាមកមីប្រាប់កូនថាម៉េចមកមីប្រាប់កូនថាម៉េចអមីប្រាប់ថាម៉េចដឹកមុនប្រាប់ថាកូនចាំមកមកអូប្រាប់ថាកុំចាប់មកមុំណអញ្ចឹងមានន័យថាកូនចាំដែរណអូខេមិនបានឥឡូវកូនចាប់ទៀតអីមិនចឹងកូនមិនចឹងមិនចឹងចាប់ហ៎មិនចឹងអញ្ចឹងកូនខុសអត់កូនសុំទៅម៉ាមីមកអញ្ចឹងសុំទៅម៉ាមីកូនលើក្រោយកូនឈប់ហើយអូខេម៉ាមីប្រាប់ថានៅមុខមនុស្សចាស់ឬក៏នៅមុខគេហាមចាប់ម៉ាមីតែនៅក្នុង LINE ក៏អញ្ចឹងដែរនៅក្នុង LINE មនុស្សច្រើនក៏អត់ត្រូវចាប់ម៉ាមីដែរអូខេនៅក្នុងបន្ទប់បានតែនៅក្រាំងក្រៅអត់បានទេអូខេអូខេអូខេសន្យាណាអូខេហៅសុំទៅអ៊ំពូមីងដែរខ្ញុំទៅអ៊ំពូមីងតែខ້ອຍអូនលេងចាប់មកម៉ាមីហើយគឺខ້ອຍចង់អីចង់ចាប់បេះលេងចាប់លេងចាប់មកមើលម៉ាមីហើយមកមើលម៉ាមីហើយអូនខុសអូនខុសអូនសុំទៅអូនសុំទៅណែបងប្អូនសាក់ដូចអាម៉ាយនៅសាក់ដូចគ្នាអត់ម៉ាមីសាក់ដូចអាម៉ាយអត់ញ៉ាគេថាម៉ាមីម៉ាមីធ្វើសាក់ដូចអាម៉ាយមកស្អាតម៉ាមីខ្ជូរណាម៉ាមីដល់ពេលឥឡូវខ្ញុំធ្វើសាក់ដូចគេថាម៉ាមីដូចអាម៉ាយខ្ជូរណាម៉ាមីអូយម៉ាមីវ៉ាវម៉ាមីស្អាតគេធ្វើអញ្ចឹងខ្ញុំថាអូយដល់កតែបងប្អូនហើយមកបានសាក់ដូចអាម៉ាយនឹង2ម៉ោងឥឡូវសម្រាប់ជាមួយអា2ម៉ោងហ្នឹងបងប្អូនគឺអត់បានសម្រាប់ទៀតគឺវាអាលីអស់អាលីខ្ញុំមូឡើងកញ្ញាស់ពេញក្បាលអញ្ចឹងឥឡូវវាទៅជាអញ្ចឹងហ៎តានីយ៉ាផ្លែកត្រង់ពណ៌សក់អូផ្លែកត្រង់ពណ៌សក់ឥឡូវមានអីគេទៀតម៉ាមានអីគេទៀតចាប់ដើមទៅខ្លះខ្លះហើយញ៉ាំមានអីគេទៀតបងប្អូនខ្ញុំផ្លែកអីគេខ្លះម៉ាមានអីគេទៀតអ្នកណាឆ្លើយត្រូវឥឡូវខ្ញុំឲ្យសាប៊ូកក់ដបតូចម្នាក់ដបណាខ្ញុំឲ្យកូនចៅខ្ញុំដាក់ទៅឲ្យស្អែកឥឡូវខ្ញុំសុំឲ្យបងប្អូនឲ្យបងប្អូនប្រាប់មួយថាផ្លែកត្រង់អីអញ្ចឹងណាមិញហ្នឹងអ្នកថាផ្លែកត្រូវមួយឯង
vô tầm mùi mùi vậy tầm miên miên ép xanh tiệt ọt phải trăng miên xe tầm miên nè cũng chết tại chăng vậy sợ sạch chiêng môn sợ sạch chiêng môn ok sợ sạch chiêng môn nào chỉ lấy nhà mét bóng mơ bóng khinh sợ sạch món ngó mơ bóng khinh sợ sạch chứ riêng sát chiêng môn nè để cho lẹ cái nào phải cho à lấy nhom screenshot nè để trời sấn hào nhom cho nọc nhà ta con chào nhom chun cái đồ quạt sạch ok screenshot mùi sấn ok nhom hồ to tiệt lại trăng ai bằng phố là lời ok nè mà ở đây nhầm chun cái đồ mình tên á cha sư phụ ý sư phụ mặt đọp bầm bốn đồ lá đáy bông phố cha à bay rồi ml á đọp tôi mặt đọp bầm bốn đồ lá đáy hồ nào bán cha chẳng nhầm chun cái đồ ngày nay nhầm chun đọp rồng vòn nhầm chun đọp nẹ tay mặt đồ ý đuổi riêng chế đuổi riêng chế đuổi riêng chế cha mới nãy vô sư phụ mà tịnh mới vô à bằng phần này còn mới đây chun à đi bông phố anh ấy à cặm mồm chun mùi đọp nè chơi trừ chun mùi đọc nè bông bò này mua bia mình cho bà lấy cất giằng mất nhẹ sẵn chăng này mà tôi thay rất cả ao mà mẹ tôi thay rất cả ao hơi nhầm ai ô khách là ai so chăng là lời anh đi đói đó ta khăn khẻ ba này con nó bị pro ác khẻ qua so con khi bà rắm ta khách con là cả ai yeah good job bạn ta mà đai như vậy ban kèo vì năng kru bà cha na con vậy mà ban đây bông bộ nơi ta mà đai mưa tầm mục nâng cổ tự lẹ đai play trăng rôm chỉnh trăm screenshot mùi ok mơ màn tiết ô miên nè vậy kha play trăng trăm khẳng lơ nuốt môn này chăng bọn ai nhảy chăng à khăng lơ mình bông cửa sao gì rúm chơi tre bàn mùi mùi nè lại trăng ai kê tiệt cho nhà mưa à sân nhà mưa bị lừa mà ta chẳng tin nhầm screenshot con là gây ok lại thằng ấy tiệt nó nhà mày nghe à mở thấy con thấy mở cho nhâm nhâm kia đi mà băng mami con băng mami cho mami nhâm cha sợ sạch chân môn bị lửa màu vô mùi nó ok play thamay nhầm nơi đỏ đai là mình ấy play chơi bông play sợ po thamay càng lửa hào chơi bông smile này chất năng tập bông play trăng sợ mùi ruồi hơi nơi tai rồi lo sát nó ok bong nè kì nè nè chơi thử mùi hay chơi thử mùi tiếp cận nơi ta bàn tầm mùi mùi đến đó vậy bà hà nhé bong xâm vô cả đô pê tự cận cận chấp xâm an ban an á á mà cà phê này phải mà cà phê đá mà do mà nè ai bên lưng nè ấy sao bà hay ai báo mong phải nè cha mày nói ơi cả ngày na pứ play trăng po cream đỏ đại tê admin tê po cream tê đại
ផ្លៃត្រង់មូសក់រួញដូចអាស្មៃណបងណូអូខេផ្លៃត្រង់មូសក់រួញដូចអាស្មៃអឺមិញមានគេឆ្លើយខាងលើហើយហីចឹងបានគេហីផ្លៃត្រង់កវើកវើក៏មានអីផ្លៃដែរតដែលទេបងកុំមកចេះតថាឲ្យរួចពីមាត់ផ្លៃកញ្ចក់កញ្ចក់ក៏ដែរដែរអូខេអត់មានណាគេឆ្លើយអាមួយទៀតណាអាមួយទៀតសំខាន់មែនតើឆ្លើយអត់មានអត់មានអ្នកឆ្លើយអើយបងប្អូនឥឡូវមកឆ្លើយបដាបដាមកខ្ញុំនិយាយបដាបដាឲ្យខ្ញុំចុចណាបងប្អូនណាខ្ញុំចង់បញ្ជាក់បន្តិចឥឡូវបងប្អូនឯងមើលនេះខ្ញុំមិនដឹងគួរនិយាយថាមកទេអូយខ្ញុំមូមកហេតុតែយើងសាក់ធងយើងចង់មូរួញយើងខំយកម៉ាស៊ីនលេខ19ពីមុននោះកាមូថ្ងៃខួបកណ្ដាលគេយកម៉ាស៊ីនលេខ22អញ្ចឹងវាក៏បានប្រហែលប្រហែល2 3ម៉ោងខោវាលីអស់ក៏សម្រាប់ចិត្តឲ្យគេទៅទិញម៉ាស៊ីនឲ្យលើកនឹងលេខ19យកមកវាអញ្ចឹងទៀតនេះមូនេះមូម៉ោង4ឥឡូវម៉ោងប៉ុន្មាននេះបានយូរម៉ោងជាងអាមុនបន្តិចប៉ុន្តែវានៅយ៉ាងនៅមូដែរបើនិយាយទៅតែគ្រាន់ថាវាអត់អាសពោមការចាវាទៅជាអញ្ចឹងអស់ទៅអរគុណសូមជម្រាបលាចង់និយាយអញ្ចឹងណាតើបតើសួរកញ្ចប់ថ្ងៃមុនភ្លេចលឿនម្លេះបងឲ្យបងចាំយ៉ាងម៉េចអូនណាយបើ profile ប៉ុណ្ណឹងមុខប៉ុណ្ណឹងបងមើលមិនឃើញទៅមើលមិនឃើញទេ baby ផ្លៃត្រង់សក់វែងជាងមុនចាវែងកាត់សក់ឡើងកាត់សក់ឡើងប្រវែងនេះខ្ញុំកាត់សក់ហ่าបងប្អូនអោអោសង្ឃឹមបាត់ mommy ផ្លៃត្រង់ចាយថ្ងៃហ្នឹងសុបាយចិត្តខ្លាំងគេសុបាយចិត្តរាល់ថ្ងៃចាកូនងាប់ឲ្យមុខប្រឡាក់ពេញអញ្ចឹងម៉ែជូតចេញអត់ទេកូនណាអត់មានញ៉ាំចាអួបងាប់ឯងងាប់ហើយបងប្អូនឡើយនិយាយមួយបងប្អូនអស់ពាក់កដាលអាម៉ាយ៉ាតែញ៉ាំពោចាញ់អត់ញ៉ាំយ៉ាអួមុនទេអូខេតើលឿនឡើងតែញ៉ាំអត់អត់អត់ចឹងទេកូនមីផ្លៃត្រង់អៃឡែនដឺផ្លៃត្រង់អៃឡែនដឺអូផ្លៃត្រង់អៃឡែនដឺអូអៃឡែនដឺគូតដែរទេចាញ៉ាំមីចាញ៉ាំមីណូមកមីអត់ឲ្យញ៉ាំទេកូនមិនបានញ៉ាំមីកូនញ៉ាំបបរល្អបំផុតយុគឡើងចានិយាយរួមទៅមីហ្នឹងមីហ្នឹងញ៉ាំមួយខែញ៉ាំបានតែម្ដងឯងអាមី baby ហ្នឹងណាអញ្ចឹងកូនខែក្រោយមិនកូនបានញ៉ាំចាអញ្ចឹងចាំខែក្រោយអូខេអូខេអញ្ចឹងកូនញ៉ាំបបឃើញនិយាយស្រាប់គ្នាបានអត់មីមួយញ៉ាំនេះបានតែឲ្យបានធម្មតាទេណាអ្នកផ្សេងនិយាយបាននេះតើបតើសួរកញ្ចប់ថ្ងៃមុនប៉ុណ្ណោះផ្លែជាងរាល់ដងត្រង់ម៉ូតសក់និងម៉ងម៉ាមីយ៉ែត្រង់ម៉ូតសក់និងម៉ងផ្លៃត្រង់បងស្អាតជាងមុនចែវិញគ្នាផ្លៃត្រង់រឿងស្អាតជាងមុនម៉ាក់អាស្មៃស្អាតហើយផ្លៃរហូតនឹងអូខេបងអរគុណសូមមើលមុខអាស្មៃបន្តិចមកនឹកណាអូនអូនអើយអ៊ំពូមីងចង់ឃើញមុខកូនអរគុណបង្ហាញមុខអ៊ំពូមីងបន្តិចទេកូនណោបងប្អូនណាខ្លះប្រើសាប៊ូខ្ញុំសូមមួយម៉ាត់ម្នាក់មួយម៉ាត់មកហើយឥឡូវបងប្អូនណាខ្លះដឹងពីអត្ថប្រយោជន៍និយាយត្រូវខ្ញុំជូនសាប៊ូហ្វ្រីមួយមកបើមើលសក់មើលសក់គេមកចាំមកមូរួញជំរាបសួរអ៊ំពូមីងអ៊ំពូមីងណាកូនណជួអ៊ំពូមីងមកបើមកមុខអូយដូចមកអោនដូចមកអោនបងប្អូនអត់ចាប់អារម្មណ៍មែនអ្ហ៎ឥឡូវមកមីសុំប្រាប់ណាកុំអោយូអត់មានចាប់អារម្មណ៍ថាខ្ញុំកាត់សក់មុខគេបងប្អូនណសក់មុខខ្ញុំរត់ដងខ្ញុំសក់ខ្ញុំសក់ស្មើឥឡូវខ្ញុំរះឡើងតិចនេះបងប្អូនអត់ចាប់អារម្មណ៍ទេអ៎ចាំពេលតកកញ្ចប់ចាំបញ្ជាក់ប្រាប់បងអូខេ baby អូខេអូយអរគុណច្រើនបើណាមកមកកកកញ្ចប់សំអាងនេះអូខ្ញុំអរគុណដល់ភ្ញៀវមែនតើមករយៈហ្នឹងគាត់មកកកកញ្ចប់សំអាងខ្ញុំសប្បាយចិត្តហើយខ្ញុំមិនដឹងនិយាយមិនទេគឺគាត់មកកអញ្ចឹងណាហើយគាត់ឆ្លាញ់សេវាកម្មខាងខ្ញុំហើយឆ្លាញ់សេវីសបបដូចថា
សម្លៀកបំពាក់គ្រឿងគ្រៅរបស់ពួកខ្ញុំអញ្ចឹងណាសบายចិត្តមករយៈនេះមកគាត់ភីច្រើនសិតតែ fan ទៀតណាមកសិតតែ fan ខ្ញុំតែម្ដងចាហើយភីច្រើនគឺគាត់ស្រឡាញ់កាអាវនឹងមងគាត់ថាមកមើលផ្ទាល់ស្អាតជាងនៅក្នុងរូបទៀតโอเคโอเคคนយកអាណាប់លាបមុខខំបន្តពីមុខខំហើយអានៅលើចានៅលើហ៎ហើយទៅខំនៅណាថ្មីអ្ហាខំនៅណាកូនទៅខំនៅក្នុងនោះណាអូយមកលាបចេញទៀតចេញលាបលាបក្នុងឡានអូនហ្នឹងហ៎អាឡានអូនដឹកណាម្ចាស់ថ្លៃអើយម៉ាក់កុនធាសុខសប្បាយអត់អ្នកបងអើយសុខសប្បាយអត់អ្នកបងហ៎អបរានេះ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 បងជិះជិះយកអានេះវិញបងប្អូនណាខ្ញុំបច្ចៈបន្តិចណាបងប្អូនឥឡូវមកខ្ញុំ screenshot បានច្រើននេះឯងខ្ញុំឲ្យកូនចាស់ខ្ញុំតាក់តងទៅ free សាប៊ូ10តូចនេះអា300 ml នេះ9ដុល្លារហ្នឹងមកគូវា18ដុល្លារជាងមកចែកជាទីវា9ដុល្លារខ្ញុំ free សាប៊ូនេះជូនម្នាក់10ម្នាក់10អ្នកដែលគេថាខ្ញុំផ្លាច់ផងអីហ្នឹងណាបន្តិចបងប្អូនខ្ញុំឥឡូវជាក់ស្ដែងខ្ញុំឲ្យបងប្អូនមើលសក់ខ្ញុំគឺវាអារបៀបបែបកញ្ញាណាបងប្អូនតើពេលឥឡូវវាចាញ់អញ្ចឹងនេះបងប្អូននេះអានេះរៀងនៅកញ្ញាបន្តិចតែសក់ខ្ញុំចាប់ឡើងលើហ៎ចាចាប់ឡើងលើទៅរៀងនៅហ្នឹងតែខ្ញុំមូហ្នឹងគឺកញ្ញាពីលើមកហ្មងណាខ្ញុំឥឡូវខ្ញុំឃើញសក់ហ្នឹងផ្លាច់ពេលខ្ញុំមូទៅឃើញរៀងផ្លាច់អញ្ចឹងណាក៏ខ្ញុំអាសាមូខ្ញុំមានអាសាមួយមូបាន2ដងថ្ងៃខួបហ្នឹងមូម្ដងវាលីអស់លីងដល់ពេលតម្លាក់ពីលើមកបងប្អូនឃើញសក់ខ្ញុំរះមែនអត់ពី 4G អូខ្ញុំធ្លាក់អស់លីងនៅសល់30នាក់ថៃបានវាមកត្រូវ slow អីចឹងជួនកាលដាក់ទៅទៅគេជិះមកហេម៉ាក់កុនធានេះមកនឹកអូនស្មៃវិញអូនជិះបងអូយបងប្អូនខ្ញុំមិនដាឡើងដាសក់តើបងតើឥឡូវកើតទុកមិនសក់ចិត្តនឹកបងពេកអញ្ចឹងវិញណាផ្លៃត្រង់អាយអញ្ចឹងវិញ Hello my idol in my heart អូយបងជឿនអូយតកែហូតចូលមកហើយបងប្អូនតកែហូតចាហូតបងកាក់យើងហ្នឹងចាអូយផ្លៃជីបងប្អូនខ្ញុំរះសាក់ខ្ញុំខ្ទេចខ្ទីអស់ហើយចាអូយដាក់អញ្ចឹងក៏ផ្លៃដែរនេះប្រដៃខ្ញុំស្រមៃមូចឹងហើយគឺជាងមកពីដើមគឺប្រថ្លៃរូបល្អអូយបងប្អូនមើលណាខ្ញុំមូឡើងដល់ថ្នាក់ហ្នឹងក៏សក់ខ្ញុំនៅអាលងអាលាស់ដែរណានេះអត់មានភ្លើងទេមើលបាញ់មិនអីឃើញនៅអាលងអាលាស់ហើយមើលកូនសក់ខ្ញុំហ្មងបងប្អូនអើយមើលណែណាមើលកូនសក់លោកអើយលោកចាកុំប្រដែប្រដោយបងប្អូនណាថ្ងៃនេះខ្ញុំធ្វើប្រម៉ូសិនដដែលឲ្យតែទិញតន់ការ live បងប្អូនណាអញ្ចឹងសូមចូលទៅ inbox page ខ្ញុំណាធ្វើមិនអីមុនម៉ោង12តផុតម៉ោង12ខ្ញុំអាប់ប្រម៉ូសិនដូចគ្នាតាក់ទងជាមួយនឹងប្រម៉ូសិនសាប៊ូខ្ញុំណា
ចាអញ្ចឹងបងប្អូនដឹងស្រាប់ហើយឲ្យខ្ញុំធ្វើប្រម៉ូសិនម្ដងចាចាប់ពី3មុខឡើងទៅគឺខ្ញុំចោះអាមុខទី3ហ្នឹង2ដុល្លារដរិតតែម្ដងអញ្ចឹងបងប្អូនចំណេញណាទិញវាឡាយអញ្ចឹងណាលើប my idol អរគុណច្រើនបងថ្ងៃនេះខ្ញុំជឿជាអាខ្ញុំហ៊ានឡាយកាមេរ៉ាស៊ីនណាខ្ញុំនិយាយមែនស្បត់រត់ដងបាត់មាន filter ទេខ្ញុំអត់ឡាយទេព្រោះអី filter ហ្នឹងមិនចង់បានឯមុខហ្នឹងវាស្អាតទៅហោះទៅណាទេគឺសម្បល់ខ្ញុំបងប្អូនវាខ្មៅពេកដល់ខ្ញុំដាក់រៀងសទៅអា filter សសខ្លួនឯងអត់ចូលចិត្តលាបឡេឲ្យសតែចូលចិត្ត filter សខ្ញុំអត់ចូលខ្លួនឯងដូចគ្នាបងប្អូនចូលធ្វើមិនហើយសួរថាសម្បល់នៅក្រៅស្រឡាញ់ប៉ុន្តែពេលចូលកាមេរ៉ាអត់ស្រឡាញ់ទេអត់ស្រឡាញ់សម្បល់ខ្លួនឯងទេឃើញវារៀងខ្មៅខ្មៅពាក់អាវអីទៅអត់លើកប៉ុន្តែបើនៅក្រៅបងប្អូនជឿថាសាច់ខ្ញុំឡើងម៉ាត់ហ្មងហេអាឡងហ្មងនៅក្រៅអូយខ្ញុំអត់ដឹងគួរនិយាយមិនខ្ញុំស្រឡាញ់សាច់ខ្លួនឯងប៉ុន្តែពេលចូលកាមេរ៉ាខ្ញុំអត់ស្រឡាញ់ទេព្រោះឃើញសាច់ខ្ញុំខ្មៅអត់ដឹងមិនតែនៅក្រៅខ្ញុំស្រឡាញ់សម្បល់ប៉ុនខ្ញុំហ្នឹងហីឲ្យខ្ញុំសអីខ្ញុំអត់សទេសរបៀបខ្សោះខ្សោះអីនឹងខ្ញុំអត់ចូលចិត្តទេហើយចូលចិត្តអាឡងអាឡងចូលចិត្តលាបប្រេងអាឡងអាឡងចឹងណាបងប្អូនអូខេឥឡូវនិយាយមកពីសាប៊ូខ្ញុំវិញបងប្អូនណាបងប្អូនដឹងស្រាប់ហើយសាប៊ូខ្ញុំឯកទេសបដោសក់កាត់ទៅថយសក់ជ្រុះបដោសក់កាត់ទៅថយសក់ជ្រុះបើសិនជាស្បែកក្បាលស្ងួតត្រូវ 100% តែស្បែកក្បាលខ្លាញ់ឬក៏ប្រេង50 50ដូចសក់ក្បាលខ្ញុំចឹងស្បែកក្បាលខ្ញុំប្រេងចឹងទៅអាសាឡើងប្រេងតិចបងប្អូនណាស្បែកក្បាលខ្ញុំអាសាឡើងប្រេងណាចឹងខ្ញុំកក់ត្រូវចឹងដូចបងប្អូនដូចគ្នាបងប្អូនខ្លះប្រេងកក់ត្រូវបងប្អូនខ្លះប្រេងកក់ត្រូវចឹងណាអូយមែនទេអូយដល់កយផ្លៃទៅតាមើលអាម៉ៃអាចជួយចិត្តកុំដាក់ពងទីអាម៉ៃជួយចិត្តលឺឯងបងប្អូនលឺអាម៉ៃនិយាយហ៎ខ្ញុំសុំនិយាយពាក្យបិទបងខ្ញុំសាប់សាប៊ូបងណាស់កក់យូរទៅចេះតែធ្វើឲ្យសក់ស្អាតទៅស្អាតទៅអញ្ចឹងបងសម្លាញ់អូនអត់មានញ៉ាំអាហ្នឹងមួយអាហ្នឹងឯងណូអត់ត្រូវកូនចាទៅញ៉ាំមួយអំបោកូនអូខ្ញុំអត់ដឹងនិយាយមិនឯងបងប្អូនចង់បានសក់ស្អាតសក់បាត់អង្កែសក់បាត់ជ្រុះសក់បាត់គេហៅថាដេញណែស្បែកក្បាលយើងមានសុខភាពល្អឡើងវិញតសាយសក់ល្អឡើងវិញទៅអរគុណសូមជម្រាបលាហ្មងអានេះសាប៊ូហ្នឹងនេះបើលេងពណ៌សក់ដូចខ្ញុំចឹងព្រោះឯងខ្ញុំទឹកតបងប្អូននិយាយមិញថាពណ៌សក់ខ្ញុំផ្លែកហ្នឹងត្រូវណាពីព្រោះខ្ញុំលាបពណ៌សក់កាឡាបងប្អូនចឹងត្រូវនេះអាសាលេងពណ៌សក់ដូចខ្ញុំចឹងកុំឲ្យវាស្ងួតបែកចុងឆេះណាកុំឲ្យតសាយសក់យើងហ្នឹងវាចុះខ្សោយប្រើជាមួយប្រូតេអ៊ីនកក់សាប៊ូហើយលាងសាប៊ូលាងសក់ឲ្យស្អាតពូតសក់ឲ្យស្អាតចាប់ដាំដាក់ប្រូតេអ៊ីនអប់ទុក15នាទីមួយអាទិត្យប្រើ2ដងចំពោះអ្នកសក់ឆេះខ្លាំងតែចំពោះសក់ដូចខ្ញុំអញ្ចឹងទេមួយអាទិត្យប្រើតែម្ដងក៏បានដែរណាប៉ុន្តែគ្មានទេបងប្អូនខ្ញុំ2ដងដល់គ្នាហ្នឹង2ដងដល់គ្នាហ្នឹងពីព្រោះអីបងប្អូនខ្ញុំស្រឡាញ់សក់ណាស់សក់ស្បែកមុខអីខ្ញុំស្រឡាញ់ណាស់បងប្អូនខ្ញុំអត់ប្រដៅប្រដៅទេពីព្រោះអីខ្ញុំស្ដាច់លេងពណ៌សក់ស្ដាច់បំផ្លាញអញ្ចឹងខ្ញុំក៏ត្រូវថែដូចគ្នាដែរបើជ្រុលតែបំផ្លាញក៏ត្រូវថែនៅក្នុងហ្នឹងដែរតែអញ្ចឹងទេអត់បានទេបងប្អូនណាហើយប្រូតេអ៊ីននេះមក13ដុល្លារអានេះមក19ដុល្លារអានេះមានកក់មួយបន្ទន់មួយបើយកមកឈុត18ដុល្លារអញ្ចឹងបើសិនបើយកមកឈុតកក់មួយបន្ទន់មួយហើយថែមប្រូតេអ៊ីនអានេះ13នៅសល់តែ11ទេខ្ញុំចោះជូន2ដុល្លារដរិចសរុបយើងគិតតែចាញ់ថ្មីសរុបយើងមក18ដុល្លារនិយាយរួមឲ្យតែយកចាប់ពី10ទី3ទៅចូល10ទី4 10ទី5 10ទី6ចូលប្រហែល10ក្តៅក្នុងមក10ចោះជូន2ដុល្លារមក10ចោះជូន2ដុល្លារមក10ចោះជូន2ដុល្លារដរិចហើយ free delivery ទៀតផុតម៉ោង12យប់នឹងខ្ញុំផុតប្រម៉ូសិននឹងដូចគ្នាសរុបនេះហ្នឹងខ្ញុំនៅតែ recommend ឲ្យបងប្អូនប្រើសាក់ប្រពន្ធខ្ញុំចុចតែ 2.3 ចុចបានហើយណា 3 ចុចហ្នឹងចង់ជួបពេកផងណាព្រោះអត់ចោះទេបងប្អូនសរុបនេះបងប្អូនដាក់ពាក់ពាក់កណ្ដាសាក់សាក់ឆែសាក់បៃចុងសាក់សពងសាក់ដាច់ដាច់មកកណាត់អីហ្នឹងអើយទុកចិត្តលើវាចាស់បងប្អូនហើយខ្ញុំរងថ្ងៃគឺខ្ញុំថានិយាយពីថាអត់អត់បានហ្មងហើយបើក្លិនក៏អូពេញអស់ញ៉ៃក្លិនក៏អូពេញក៏អូបជាងទឹកអត់ទៅទៀតចាឲ្យជាប់ណាមួយថ្ងៃប្រើ2ដងបងប្អូនអូយកូនឯកូនឃើញមិនអាយអត់តន់បានហូបអីឲ្យឡាយលូអខ្ញុំញ៉ាំមួយមើល
គ្រប់មុខតម្លៃប៉ុន្មានចាបងបងចូល inbox តិចបានទេបងបងចូល inbox តិចបានទេខ្ញុំបងអូខ្ញុំនិយាយត្រង់បងតាកូនចៅទេដឹងណាកូនចៅទេដឹងខ្ញុំនឹងគ្មានដឹងខ្យល់អីទេនេះបោកជាប់បោកឡើងវាច្រើនមុខពេកទេណាបងឯងគិតមើលមានប្រូតេអ៊ីនបាទនេះបដោះសក់អានេះខ្យល់ញ៉ៃហ្មងអានេះពពោះបាញ់តាណាដោះតំណឹងបាញ់គល់គល់សក់អានេះមកដល់2 10ពេលណាមកដល់2 10ពេលណាមួយថ្ងៃបាញ់2ដងដូចគ្នាទៅមកកក់សក់ហើយនឹងដាក់រាណានៃមកខ្ញុំតែពេកកន្លែងណាខ្ញុំដឹងសក់ខ្ញុំក្បាលខ្ញុំតែពេកកន្លែងណាខ្ញុំដាក់តំណឹងណាគាត់ថាពេលទៅមកកក់សក់ហើយបាញ់វាល្អបើយើងទៅក្រៅមានបាក់តេរីទុំហើយដូចជាវាមិនសូវជាល្អប្រហែលទេបងប្អូនណាវាមិនសូវជ្រាបចូលតសៃសក់ណាស្បែកក្បាលយើងណាប៉ុន្តែបងប្អូនអើយសក់ខ្ញុំជ្រុះមិនតាន់ទេហើយគេសួរថាមកបងឯងសក់ក្រៅដូចសាមិនជ្រុះហ្នឹងណាហ្នឹងហើយបងជ្រុះក៏ជ្រុះណាដោះក៏ដោះបងអើយអញ្ចឹងមិនថាជ្រុះអាបាក់តេរីចាស់ចាស់វាគង់តែជ្រុះហ្នឹងឲ្យវាជ្រុះទៅណាអាបាក់តេរីទុំហ្នឹងសក់ដែរវាត្រូវតែជ្រុះហ្នឹងឲ្យវាជ្រុះទៅសំខាន់កូនសក់វាដោះមកច្រើននេះដល់ពេលកូនសក់ដោះមកច្រើនអត់ឃើញក្បាលយើងទៅពេកទេហើយឃើញក្បាលយើងសក់ក្រាស់ទៀតណាអានេះមកដល់2 10ពេលអានេះមកដល់3 10ពេលអានេះមកដល់2 10ពេលណាអានេះមក18ដុល្លារអានេះ10តូចសរុបយើង10ធំក៏មានដែរ10ធំអូយងាប់ហើយ10ធំមួយ10ធំ2 10ដុល្លារអានេះ10តូច8ដុល្លារអានេះស្រួលដាក់តាមខ្លួនបងប្អូនកៅកៅអញ្ចឹងហ៎មើលផកជីកគេផងចាអញ្ចឹងហ៎ហើយបើយកពី3 10អញ្ចឹងឡើងទៅអានេះឧទាហរណ៍អានេះមក18ដុល្លារក៏នៅសល់តែ6ដុល្លារដែរនេះអានេះក៏តម្លៃពេញមក10តម្លៃ